តាំងពីទិញឡាននេះមកគឺថាវាជួយច្រើនខ្លាំងមែនតើពួកអីពេលយើងធម្មតាយើងបើកឡានផ្លូវឆ្ងាយគឺថាយើងចុកដៃនឹងកាន់ចង្កូទៅណាប៉ុន្តែឡាននេះវាជួយសម្រួលយើងដាក់អូតូទៅវា drive safe ទៅវាជួយបើកបរយើងអញ្ចឹងគាត់ថាគេមានកាមេរ៉ាចាប់យើងដែរមិនយើងចេះចុចទូរស័ព្ទបានមិនចេះតែគេងបានទេគាត់ថាយើងអត់សូវកាន់អញ្ចឹងណាប៉ុន្តែអញ្ចឹងសម្រួលយើងបានច្រើនព្រោះតែជីដំបងរៀងផ្អើដែរហ្នឹងណាយើងលក្ខណៈថាយើងភ្ញាក់យើងអត់តន់ស្វាំណាពេលដែលយើងជីស្វាំទៅគឺថាស្វាំនឹងវាទៅគឺថាយើងធម្មតាអញ្ចឹងណាអត់នេះហេហើយថ្ងៃនេះដែរគឺថានាំកូនមកញ៉ាំអីពួកអីគាត់ហើយលើនេះដែរគឺថាចាប់ឡើងចូល summer ហើយរដូវក្តៅហើយបងប្អូនមានកម្រងទៅណាដែរសម្រាប់ខ្ញុំវិញគឺថាអត់មានកម្រងទៅណាទេអញ្ចឹងណាហើយនាំកូនមកញ៉ាំអីសិនចាំពេលមានកម្រងជប់សម្រាប់ចាំនាំកូនដើរលេងហើយរហដងអញ្ចឹងមកញ៉ាំអញ្ចឹងភាគច្រើនគឺថាញ៉ាំម្ហូបអាស៊ីប៉ុន្តែថ្ងៃនេះគឺថាមកញ៉ាំម្ហូបអាកាំងនាំកូនឲ្យមកផ្លាស់ប្ដូររសជាតិណាមិនថាតាកូននេះយើងក៏ត្រូវផ្លាស់ប្ដូរដែរយូរយើងនាំកូនមកម្ហូបអាកាំងគាត់ថាម្ហូបអាកាំងយើងញ៉ាំមិនសូវបានច្រើនទេព្រោះវាមាន cheese វាមាន range វាមាន bacon វាមានអីវារៀងតលាន់អញ្ចឹងណាហើយមកញ៉ាំ Texas Roadhouse នេះគឺថាញ៉ាំពីច្រើនគឺថានំនេះញ៉ាំតែនំប៉័ងហ្នឹងនឹងចង់ឆ្អែតហើយបន្ទាប់មកគឺថាមុខម្ហូបណាក៏គេមាន cheese ដុតដែរសូម្បីតែនំប៉័ងអីហ្នឹងក៏មានគេប៊ឺគេដាក់វះដាក់ប៊ឺអញ្ចឹងទៅហើយបើថាតលងវិញក៏គេមានដុតតលងប៉ុន្តែមាន plain cheese ហើយសូម្បី jalapeno ball fry ហ្នឹងក៏មាន cheese ខាងក្នុងទៀតគឺថាអញ្ចឹងមិនហូបអាកាំងយូរញ៉ាំម្ដងគេមិនឲ្យញ៉ាំញឹកញាប់អាពេលក៏បើថាចិត្តសាសគេមានអីបើយើងអាស៊ីយើងគឺថាយើងយូរញ៉ាំម្ដងអញ្ចឹងវាអត់សូវតលាន់ទេគ្រាន់តែយើងបើសួរថាឆ្ងាញ់អត់វាអត់ឆ្ងាញ់ដូចនៅក្នុងផ្ទះយើងខុកខ្លួនឯងទេគ្រាន់ថាពេលណាយើងធ្វើការហត់យើងត្រូវចេញក្រៅទៅមើលគេមើលឯងអញ្ចឹងណាយើងមិនធ្វើការហើយចូលផ្ទះហើយធ្វើការវាលក្ខណៈថាវា stress ហ่าពួកយើងម្នាក់ធ្វើការដូណាត់បងប្អូននឹងស្រាប់ហើយអត់មានសៅរ៍អត់មានអាទិត្យទេធ្វើការពេញមួយថ្ងៃទល់មួយអាទិត្យទល់មួយអាទិត្យបើកមួយអាទិត្យ7ថ្ងៃគឺថាបើកមួយអាទិត្យ7ថ្ងៃហើយគឺថាចូលធ្វើការគឺធ្វើការហើយអត់មានអាចឈប់មួយថ្ងៃសិនណាអត់ទេអត់ចេះតែឈប់ចឹងទេគឺថាមានថ្ងៃឈប់មានថ្ងៃសម្រាប់អីច្បាស់លាស់អញ្ចឹងណាហើយ over បដាកូនមកគោះបដាបាត់ម៉ែយូរពេកហើយណាមួយទៀតតល់បងប្អូនមិនដឹងធ្វើម្ហូបអីទេអញ្ចឹងបានយូរបិទឆ្ក្រានមួយសាទៅពេលខ្លះទៅបិទរៀងញឹកដែរមួយអាទិត្យអញ្ចឹងទៅខានឃើញខ្ញុំធ្វើវីដេអូយូរមួយអាទិត្យទៅបិទ2 3ថ្ងៃឯដែរទៅពេលខ្លះមិនដឹងធ្វើម្ហូបអីម្ហូបខ្មែរម្ហូបអាស៊ីយើងគឺថានៅភូមិខ្ញុំវានៅឆ្ងាយពីសូយួនទៀតបើដល់អញ្ចឹងបន្លែវាមានតែបន្លែដែរបើដល់អញ្ចឹងវិលជុំមានអីសឡកកោស្រោមជូនេះជូនោះផ្លាស់ប្ដូរអញ្ចឹងណាគឺថាហើយពិបាកដែរបើដល់យើងយើងមិនដឹងធ្វើអីចឹងណាហើយទៅមកដល់ store កាំងចេញពីកន្លែងញ៉ាំអីហាងកាំងមកចូល store យួនឆ្លៀតមកទិញអីបន្តិចចឹងណាហើយទៅចូល store យួនគេមានស្បែកជ្រូកមានអីហើយទៅចិត្តសែនចូលតាមចិនផងគេមាននំគេមានណែកអីច្រើនគេថាអត់ខ្វះទេដូចតែសុកខ្មែរចឹងគ្រាន់តែវាមិន fresh ដូចសុកខ្មែរទេហើយក៏គេមានអាំងប៉ាវតដែរណាគេចង់ឲ្យអាំងប៉ាវអីគេថាឲ្យបានអត់អីពួកអីចដាល់អីលក្ខណៈថា Chinese New Year អញ្ចឹងណាគេចិនគេដែរទៅតែយកអាំងប៉ាវរួចខ្មែរវិញហើយបងអូនអើយហើយមកភាសាណាក៏មិនដែរម្លងដែរអាពងទាកូនពងមាន់កូនពងគួយកូនផ្ដំមកភាសានេះអត់មានពងគួយកូនទេហើយពេលចាំខ្ញុំចូលចិត្តញ៉ាំតែពងមាន់កូនផ្ដំទិញពងមាន់កូនហើយមកទិញស្វាយមកកេះទៀតទៅបន្ទាប់មកគឺថាកៃឡាក់គេបកសបកស្រាប់ហើយយើងមកដល់ខាងផ្នែកខាងសាច់វិញគឺថាមានច្រើនប្រភេទមែនតើសាច់តសៃហ្នឹងគេមានតសៃលឿងហើយនឹងតសៃពណ៌សណាខ្ញុំពេលចាំខ្ញុំយកអាលឿងវាយើងស្លោទៅវាឈប់វាអត់សូវខ្លាញ់បានទេហើយយើងមើលទៅយើងទិញឆ្អឹងគោទិញសាច់ពីច្រើនសាច់ណាស់ល្អគ្រឿងក្នុងបើដល់សាច់គោសាច់អីធម្មតាពីច្រើនខ្ញុំទិញស្ទូអាកាំងយើងវារៀងល្អជាងយើងទិញកាពិកប៉ុកហើយក៏មកមើលមីវិញយកគ្រប់ធឺមិនថាមីហិលមីមិនហិលមីម៉ាម៉ាមីកុងអីគឺថាយកទាំងអស់ចូលឥណ្ឌូមីទៀតគឺថាមិនដែលដាច់ទេក្នុងផ្ទះខ្ញុំគឺថាមានរបស់រហូតពួកអីយើងនៅឆ្ងាយអញ្ចឹងយើងចេះតែទិញទៅកុំឲ្យវាខ្វះ